ជាងយើងសិក្សានៅព្រះធម៌តណាញោមណាបាទហើយមានញោមណាចាំមេរៀនទេបាច់អស់ហើយអើបានតែងផងចឹងយើងមកស្ការទាំងអស់គ្នានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោអរហតោសម្មាសម្ពុទ្ធស្សរិកិរិយានមអង្គណោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រានៅញយធម៌ទាំងពួងចាណាប្រដៅព្រះអង្គឡើយសម្មាសម្ពុទ្ធមតុលាំងសាសធម្មនុត្តមង្អភិវាតិយភាសេសੰអភិធម្មកហੰខ្ញុំអនុរុទ្ធាចាភិវន្តនាការចំពោះព្រះត្រាដឹងនៅញយធម៌ទាំងពួងដោយប្រមិនមានអ្នកណាងព្រះអរិយសង្ឃទាំងឡាយដ៏ឧត្តមនឹងតែងកំពីឈ្មោះថាភិធម្មថសង្ឃហੰដោយតទៅបាបង្រមថធគឺសភាវធដែលជាដ៏ប្រសើរមិនគឺមួយចិនធម្មជាតិដឹងអារម្មណ៍ទទួលអារម្មណ៍យ៉ាងពិតប្រកបដល់ឯងទៅហៅថាបេចេតសង្ធម្មជាតិដែលអាស្រ័យចិត្តកើតឡើងចេតសៈនៃការកើតឡើងនឹងត្រូវកើតឡើងជាមួយលេងបីរូបធម្មជាតិដែលវិនិច្ឆ័យបែកធ្លាយទៅព្រោះបច្ច័យ4និព្វានធម្មជាតិដែលមកចានាមរូបខណ្ឌ5កំណត់ឈ្មោះចិន កាមាវាចរੰចិនដែលដែលជាទីកើតនៃវត្ថុកាមនិងកិលេសកាមជាចំណែកច្រើនអកុសលចិនចិនដែលមានតនឹងទុយជាមួយលចិនឬចិនដែលប្រកបជាមួយនឹងអកុសលចេតសង្សោភំលចិនចិនដែលតាសង្ជាមូលជាប្រធានតោសាមូលចិនឡើងដោយមានតោសង្ចេតសង្ជាមូលជាប្រធានមហមូលចិនចិនដែលកើតឡើងដោយមានមោហចេតសង្ជាប្រធានអហេតុកੰចិនចិនដែលមិនប្រកបដោយហេតុគឺលោភៈតោសៈមោហៈអលោភៈអតោសៈអមោហៈអកុសលវិកាចិនចិនដែលជាផលរបស់អកុសល12ដួងមានការឃើញការលើអតែជាអហេតុកੰអហេតុកੰកុសលវិបាកចិនចិនដែលជាផលរបស់មហាកុសលបីដួងមានការឃើញការលើជាអហេតុកੰអហេតុកੰកិរិយាចិនចិនដែលកើតឡើងដោយខ្លួនឯងមិនបានអាស្រ័យកម្មដទៃតែជាអហេតុកੰចជាសោភនំឬជាចិនដែលមិនបានកើតព្រមជាមួយសោភនំចេតសង្សោភនំចិនចិនដែលកើតព្រមគ្នាជាមួយនឹងសោភនំចេតសង្ចិនល្អស្អាតមហាកុសលចិនចិនដែលមានតោហើយផលជានឹងអាចឲ្យផលកើតឡើងខ្លួនទាំងខាងរបស់ឈានអភិញ្ញាមគ្គផលមហាវិបាកចិនចិនដែលជាផលរបស់មហាកុសលកាលពោលដោយវេទនាសម្បយោសង្ខាហើយដោយកុសលចិនព្រមកាមហាកិរិយា ចិនចិនដែលជាមហាកុសលនោះឯងតែងកើតឡើងសន្តានរបស់ព្រះអរហន្តរូបាវចរៈចិនចិនដែលកើតនៅក្នុងភូមិដែលជាទីកើតនៃវត្ថុរូបនិងកិលេសរូបជាចំណែកច្រើនអរូបាវចរៈចិនចិនដែលភូមិដែលជាទីកើតនៃវត្ថុអរូបនិងកិលេសរូបជាចំណែកច្រើនមហង្កតាំងចិនចិនដែលជាធំនឹងប្រសើរលោកីយ៉ាងចិនចិនដែលកើតនៅក្នុងលោកទាំងបីមានលោករូបលោកអរូបលោកលោកកុសរាំងចិនចិនដែលកុលោកទាំងបីសាហេតុកាំងចិនចិនដែលដោយចិនដែលកើតព្រមដោយអង្គឈាន5មានវិតាកៈអង្គឈានជាតាចិនមាន4ប្រភេទគឺកាមវចរហៈស4រូបាវចរៈចិន15អរូបាវចរៈចិន12លោកតតារៈចិន8ឬ40រួមជា89ឬ121អីចឹងយើងសូត្រចប់នៅឈ្មោះចិត្តណាញោមណាចប់នៅឈ្មោះចិត្តហើយអើមានញោមណាចាំហ៎អើមែនទេអូគ្មានចាំទេបាទយើងត្រូវរំលឹករាល់ថ្ងៃអញ្ចឹងបងរំលឹកយើងមិនចាំយើងត្រូវរំលឹករាល់ថ្ងៃឈ្មោះរបស់ចិត្តកុំឲ្យភ្លេចបាទណាកុំឲ្យភ្លេចអញ្ចឹងយើងមកបន្តទៀតនៅក្នុងអកុសលចិត្ត12ដួងខ្ញុំឃើញទេអកុសលចិត្ត12ដួងទំព័រលេខ5បាទណាអញ្ចឹងអកុសលចិត្ត12ដួងតើលោកចែកចាញ់ជាប្រមាណក្រុម3ក្រុមមួយគឺលោភៈមូលចិត្តមានប្រមាណដួង8ដួងតោសៈមូលចិត្តមាន2ដួងមោហៈមូលចិត្តមាន2ដួងសរុបមក12ដួងបើ8បូក2បូក2 12បាទណា12អីចឹងគេសួរថាអកុសលចិត្តណាគឺជាចិត្តអីចិត្តបុណ្យឬមួយចិត្តបាបចិត្តបាបបើអកុសលចិត្តគឺជាចិត្តបាបហើយចឹងចិត្តបាបនៅក្នុងសន្តានរបស់យើងផងគ្នាទាំងញាតិញោមក្តីទាំងអាត្មាភាពក្តីមានទេព្រោះចិត្តហ្នឹងមានអូមានទាំង12ហ្មងណាអើមិនមែនថាញោមយាយនេះចិត្តបាប11ញោមតានោះមានចិត្តបាប10ញោមនេះមានចិត្តបាប8អត់ទេអូអបងសំដែងឲ្យក្នុងបុគ្គលម្នាក់ម្នាក់ជាបឋជនហ្នឹងមានចិត្តបាបហ្នឹងមាន12ដួងសូម្បីព្រះអរិយៈថ្នាក់ជាអនាគាមីនៅមានចិត្តបាបទេនៅទេជាប់ជំពាក់នឹងភពមិនចឹង បើនៅក្រោតក្រៀតណាដល់លោភៈហ្នឹងក្រោតក្រៀតជាប់ចម្ពាក់នឹងភពអីចឹងសូម្បីតែសោតាបានសកតាបានអនាគាបានលះអត់ទាំងអស់ទេចិត្តដែលជាអកុសលមានតែអរហត្តមានអរហត្តផលកើតមកមកឲ្យបានកាត់ផ្ដាច់នៅចិត្តបាបហ្នឹងបងណាមកកាត់ផ្ដាច់ចិត្តបាបហ្នឹងបងអីយើងកុំថាខ្ញុំអស់ចិត្តបាបហើយខ្ញុំមានចិត្តបាបទៀតទេខ្ញុំមិនចេះខឹងទេខ្ញុំមិនខឹងទេខ្ញុំអស់បាបហើយខ្ញុំខំដៃច្រើនណាស់ពីព្រោះហេតុបច្ច័យហ្នឹងវាមិនព្រោះវាអត់ទាន់គ្រប់គ្រាន់មិនចឹងហេតុបច្ច័យវាមិនទាន់គ្រប់គ្រាន់យើងកុំប្រកាសខ្លួនពេលយើងប្រកាសខ្លួនទៅក្រែងលោវាមិនហើយវាមកដល់ចែកដនវាមកដល់ពុំតែប្រកាសហើយចែកដនវាមកដល់មិនទៅឆេះវូអូវាចេះចិត្តហ្នឹងវាកើតឡើងវាឆេះឆេះវូអាចិត្តបាបហ្នឹងវាកើតឡើងវាមកឆេះបើបន់និងបាបនឹងក្បែរគ្នានឹងឯងពោដោយសមោលហូរតាមប្រានចឹងវានៅក្បែរគ្នាហ្នឹងបងណាវានៅក្បែរគ្នានឹងបន់និងបាបតែចិត្តបាបកើតឡើងធ្វើបាបសន្តានចិត្តហើយចឹងចិត្តបាបហ្នឹងយើងសិក្សាអំពីរូបមន្តញោមណារូបមន្តចិត្តបាបរូបមន្តចិត្តបាបណាមិនមែនថាចិត្តហេតុអីវាកើតគណៈគ្រប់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 យ៉ាងគ្រប់គ្រប់គ្នាវាច្រើនហេតុអីមានចិត្តបាបតែ12ដែលឆ្ងល់ជាងឯងកាលយើងតែសិក្សាឃើញថ្ងៃណាក៏កើតបាបថ្ងៃណាកើតបាបហើយជុំមិនព្រះអង្គសម្ដែងបាបដល់កកោកហើយមានតែ12អញ្ចឹងមានតែឆ្ងល់ជាងឯងការសិក្សាមកបើបើយើងឆ្ងល់ថាហេតុអីចិត្តយើងនេះមួយថ្ងៃមួយថ្ងៃប្រព្រឹត្តដូចជាអកុសលនឹងច្រើនណាច្រើនមែនទែនមិនចឹងច្រើនរាប់មិនអស់ហេតុអីនៅក្នុងទីនេះព្រះអង្គសម្ដែងតែ12យើងមិនឆ្ងល់ចឹងទេពីព្រោះអា12ហ្នឹងគឺជាមេប្រធានធំបើមេប្រធានធំយើងសិក្សាអំពីវាយើងត្រូវដឹងវាក្រុមវាហ្នឹងកើតត្រង់ណាពេលណាវាកើតយើងត្រូវដឹងលោភៈកើតឡើងដឹងថាលោភៈកើតឡើងអញ្ចឹងណាទោសៈកើតឡើងត្រូវតែដឹងថាទោសៈហ្នឹងកើតឡើងមោហៈមកត្រូវដឹងថាមានមោហៈមកនឹងបានអស្ចារ្យបានគេថាដោយអាត្មាតែងតែពោលប្រាប់ញាតិញោមថាតែវាកើតឡើងហើយចងមិនចងដាក់បាវតម្លាក់ទឹកណាវាត្រជាក់វិញហ្នឹងណាបើតែវាកើតឡើងមកក្បួយវាដាក់ចូលក្នុងថង់ទៅកុំឲ្យវាធ្លាយមកយកការុងណាវាក្រាស់ក្រាស់ហ្នឹងដាក់ចូលក្នុងការុងទៅបោះចូលទឹកទៅបើហើយអញ្ចឹងនៅក្នុងទីនេះរូបមន្តនៅក្នុងទីនេះគឺចិត្តបាបដែលយើងសិក្សាដំបូងនៅក្នុងទីនេះគឺលោភៈមូលចិត្តចិត្តមានលោភៈជាមូលអីចឹងលោភៈហ្នឹងចិត្តអីបើចិត្តលោភលន់ត្រូវទេបើចិត្តលោភលន់ឲ្យតែលោភលន់គឺវានឹងឯងចង់បានចិត្តនឹងកើតឡើងអត់ចង់ធ្វើទានទេបើណាទៀនបន្តិចបន្តួចក៏ដោយក៏មិនធ្វើដែរតែចិត្តនឹងកើតឡើងហើយខ្លាចអស់ខ្លាចក្រដល់ហើយបើសូមបែឪពុកម្ដាយក៏មិនអាចលះជាទៀនឲ្យដែរពុតលះជាទៀនជាមួយឪពុកម្ដាយដែរមកកូនមានអាចិត្តនឹងច្រើនសូម្បីតែយើងក៏ដោយមានចិត្តនឹងច្រើនលះជាទៀននឹងគឺអត់កើតទេលះជាទៀននៅក្នុងពុទ្ធសាសនាក៏មិនកើតលះជាទៀនដល់ឧបាសកបាសិកាក៏មិនកើតលះជាទៀនឲ្យជនអនាថាក៏មិនកើតបើចិត្តនឹងមួយកើតឡើងណាហើយជាងចិត្តនឹងគឺអត់ចង់បានទេចង់អត់ចង់បានបនទេចង់តែមើលអាម៉េចឲ្យតែបានមកខ្លួនចិត្តហ្នឹងណាចិត្តនឹងធ្វើអាម៉េចឲ្យបានមកខ្លួនឯងហ្នឹងហ្មងអត់គិតអ្នកដទៃទេគិតអាម៉េចបានមកផលប្រយោជន៍ខ្លួនឯងហើយជាងចិត្តនឹងវាកើតឡើងមិនវែងទេវែងវែងវាមានមោហៈមូលចិត្តហើយជាងមោហៈហ្នឹងវាផ្ទុយជាមួយនឹងអមោហៈអមោហៈអង្គធគឺបញ្ញាចេតសិកហើយជាងតើវងវែងហើយគឺអត់មានបញ្ញាចូលកើតជាមួយទេចឹងទេចង់បានចង់បានចង់បានអតបរកម្មចង់បាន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 ដូចយើងបរកម្មនឹងហាមចាញ់ចូលណា ដង្ហើមឆាញ់ប៉ះកន្លែងហ្នឹងសង្កេតសង្កេតសង្កេតបរកម្មអញ្ចឹង ពេលអាចិត្តបាបហ្នឹងធ្វើឲ្យមិនឲ្យបានខ្លួនដល់បរិកម្មហ្នឹងធ្វើចង់បានចង់បានចង់បានដល់អញ្ចឹងឃើញទេដែលអ្នកមានចិត្តហ្នឹងច្រើនណាបើដែលមានអ្នកចិត្តហ្នឹងច្រើនបាទហើយចិត្តហ្នឹងសប្បាយណាបានហើយឧបេក្ខាកណ្ដាកណ្ដាបើមានសប្បាយក៏មានដែរញោមឃើញចោលមើលចោលចោលលួចគេសប្បាយចិត្តលួចបានអាញោមដែរឃើញចោលលួចកាត់ស្រោគេទេមានណាពីមុនមានចោលលួចស្រោគេហ្នឹងបើសប្បាយយករបស់គេបានបើលួចបានសប្បាយពេលចាស់គេមកតន់មិនធ្ងន់ណាស់បើអញ្ចឹងអាចិត្តហ្នឹងវាសប្បាយអាចិត្តលួចហ្នឹងសប្បាយណាស់ចិត្តចង់បានមានសប្បាយផងមានឧបេក្ខាផងព្រោះវានៅក្នុងសោមហ្នឹងសប្បាយដូចមានរឿងមួយធ្លាប់ស្ដាប់ថេរៈលោកនិយាយណាអាកូនលួចជីកតាពាំងបានយកមកឆ្លងកកូនណាអាកូនលួចបានសប្បាយចិត្តណាយកបានឯម៉ែសួរកាពាំងមកពីណាថាមកជីកនឹងបាសគេនឹងក្បែរផ្ទះហ្នឹងអាម៉ែក៏សប្បាយចិត្តដែរកូនលួចបានអញ្ចឹងអាចិត្តវាត្រេកអរអញ្ចឹងបើអាចិត្តបាបហ្នឹងអាចិត្តបាបវាត្រេកអរថាបានបានមកវាសោមណោះវាសប្បាយនៅក្នុងការលួចហ្នឹងបើក្នុងការលួចហ្នឹងណាហើយចឹងយើងមើលនៅក្នុងចិត្តបាបហ្នឹងមកយើងមើលនៅក្នុងចិត្តបាបណាអាលោភៈមូលចិត្ត8គឺទី1យើងមើលទី1សោមនស្សសហកតាំងទិដ្ឋិកតៈសម្បយុត្តੰអសង្ខារិកាំងចិត្តដែលកើតឡើងដោយមិនមានការបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តប្រកបដោយទិដ្ឋិការយល់ឃើញខុសអាហេចិត្តដែលកើតឡើងដោយមិនមានការបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តប្រកបដោយទិដ្ឋិមានការយល់ឃើញខុសការយល់ឃើញខុសការខុសអើហើយចឹងចិត្តហ្នឹងវាកើតឡើងមកអត់ជាទីពេញចិត្តបងកើតឡើងមកជាទីពេញចិត្តសោមនស្សសប្បាយសប្បាយជាទីពេញចិត្តជាទីរីករាយកើតបបាបមកជាទីរីករាយជាទីពេញចិត្តអើមិនមានអ្នកដតីនឹងនាំទេមិនមានអ្នកដតីនាំទេសេចក្តីពេញចិត្តណាពេញចិត្តហ្នឹងណាដោយសេចក្តីពេញចិត្តគឺសោមនស្សសហកតាំងណាដោយសេចក្តីពេញចិត្តបងហើយចឹងអសង្ខារិកាំងហ្នឹងគឺមិនមានការបបួលដឹកនាំអត់មានណាដឹកនាំទេចិត្តនឹងកើតឡើងគឺធ្វើបាបអត់មានណាដឹកនាំទេហើយទិដ្ឋិកតៈសម្បយុត្តតាំងហ្នឹងគឺការយល់ខុសការឃើញខុសមានទិដ្ឋិអាក្រក់ណាការទិដ្ឋិហ្នឹងខុសអញ្ចឹងឧទាហរណ៍មកដោយយើងធ្វើនៅអំពើបាបណាមួយអំពើបាបអំពើបាបណាមួយដូចជាកេងប្រវាញ់នៅទ្រព្យសម្បត្តិអ្នកដទៃអីចឹងកេងប្រវាញ់វាមានទិដ្ឋិមិនត្រេះរិះមិនចឹងត្រេះរិះរកឧបាយឧបាយមិនធ្វើឲ្យបានអាធ្វើឲ្យបានហើយចឹងការធ្វើឲ្យបានហ្នឹងមានអ្នកដទៃមកជួយហ៎អត់ទេអត់មានអ្នកដទៃមកជួយទេធ្វើឲ្យមិនឲ្យបានអត់មានអ្នកដទៃមកជួយទេហើយមិនពេញចិត្តក្នុងការធ្វើហ៎ក្នុងការនឹងកេងប្រវាញ់គេគឺពេញចិត្តហ្មងខ្លាំងហ៎បងណាគឺពេញចិត្តហ្មងអត់មានដែលថាអៀនខ្មាស់ខ្លាចអីទេគឺពេញចិត្តក្នុងការធ្វើហ្នឹងហ្មងហើយចឹងបានដល់បានបងសម្ដែងថាសោមនសហកតាំងទិដ្ឋិកតៈសម្បយុត្តੰអសង្ខារិកាំងចិត្តដែលកើតឡើងដោយមិនមានការបវរដឹកនាំព្រមដោយសេចក្តីពេញចិត្តព្រមដោយសេចក្តីពេញចិត្តប្រកបដោយទិដ្ឋិការយល់ខុសការយល់ខុស យល់ឃើញខុសហ្នឹងអានឹងចិត្តហ្នឹងគ្រោះថ្នាក់ចិត្តនឹងវានៅក្នុងហើយបើបុគ្គលណានីមួយទោះបីយើងក្តីគេក្តីបុគ្គលណានីមួយបើសន្សំនៅចិត្តនឹងរឿយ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 នៅក្នុងជាឲ្យជាអចិន្នកម្មឲ្យវារឿយរឿយនៅក្នុងសន្តានចិត្តយើងណាហើយចឹងចិត្តនឹងវាសន្សំច្រើនបងសន្សំច្រើនហើយចិត្តនឹងកើតឡើងមកវាកើតຕົកកើតຕົកមិនសប្បាយទេត្រេះរិះមានគុកយៈមកហើយធ្វើឲ្យមិនដុតឲ្យយើងក្តៅក្តៅទៅចិត្តនឹងកើតឡើងមកក្តៅបងវាក្រហល់ក្រហាយក្នុងការត្រេះរិះដែរណាធ្វើឲ្យមិនឲ្យបានណាដេកមិនលុបបក់មិនលហើយណាបាទចិត្តនឹងវាកើតឡើងដេកមិនលុបបក់មិនហើយទេហើយអញ្ចឹងយើងត្រូវដឹងថាវាអូអានេះចិត្តបានអត់មានអ្នកណាដឹកនាំវាទេវាកើតឡើងហើយពេញចិត្តហើយក្នុងការធ្វើហើយចឹងយើងត្រូវមិនតោងចិត្តនឹងមកឲ្យជាកុសលវិញកុំឲ្យតោងយើងទៅក្នុងអកុសលខ្ញុំកុំឲ្យទៅក្នុងអកុសលឲ្យធ្វើមិនឲ្យវាមានកុសលនៅក្នុងទីហ្នឹងដែរចាប់បានទេត្រង់ចំណុចហ្នឹងញោមចិត្តដួងហ្នឹងដួងទី1ហ្នឹងចាប់បានទេអូមួយមួយណាមួយមួយណាអត់លឿនទេណាអូអត់លឿនទេហើយយើងចិត្តនោះវាកើតឡើងមកឲ្យបុគ្គលទាំងឡាយជាប់ចម្ពាក់នៅក្នុងវត្ថុកាមនិងកិលេសកាមមិនឲ្យបុគ្គលហ្នឹងរួចផុតអំពីសង្សារវដ្តទេហើយចិត្តនឹងបើកើតឡើងចុតិបបទៅកើតនៅក្នុងទីណាអបាយភូមិអបាយភូមិបើចិត្តនឹងវាធ្ងន់ទៅកើតក្នុងទីណាកើតជាសត្វអីទាំង4ហ្នឹងសត្វអីកើតនៅក្នុងនរកកើតក្នុងនរកអីចឹងចិត្តនឹងកើតបានទេបើចិត្តនឹងកើតនៅក្នុងសន្តានរបស់អ្នកដឹកនាំវិញអានឹងអន្តរាយព្រោះណាអន្តរាយអ្នកដឹកនាំធំធំឯអន្តរាយចិត្តនឹងវាកើតវាធ្វើឲ្យបុគ្គលនឹងប្រមូលនៅផលប្រយោជន៍ធ្វើនៅរឿងផ្សេងផ្សេងឲ្យបើបាបនោះវាកើតឡើងឃើញទេធ្វើរឿងផ្សេងផ្សេងឲ្យបើបាបនោះកើតហើយបើចិត្តនឹងកើតនៅក្នុងសន្តានយើងគឺឲ្យខ្លួនឯងយើងអន្តរាយឲ្យខ្លួនយើងអន្តរាយវាធ្វើនៅអំពើបាបផ្សេងផ្សេងមិនឲ្យខ្លួនយើងហ្នឹងរួចផុតទៅđấyបងបងចេះបងអីចឹងចិត្តហ្នឹងបើកើតឡើងហើយត្រូវឲ្យវារងាប់ទៅវិញកុំតោវាមកណាគាត់ណាកុំបរិកម្មវាណាបានទេណានៅក្នុងសង្សារវដ្តហ្នឹងដោយច្រើនយើងជាប់ជំពាក់នៅក្នុងសង្សារវដ្តហ្នឹងនេះដោយច្រើននេះដឹងទេញោមសង្កេតមើលទៅភាគច្រើនដោយធ្វើខ្លួនឯងតិចណាអ្នកដឹកនាំត្រូវហ៎បងយើងបើក្នុងជីវិតប្រចាំថ្ងៃយើងទៅប្រៀបធៀបនឹងជីវិតប្រចាំថ្ងៃយើងចិត្តនឹងវាដោយច្រើនគឺអត់មានអ្នកដឹកនាំទេតិចណាអ្នកដឹកនាំធ្វើបាបដោយច្រើនកើតនៅក្នុងសន្តាននៃចិត្តយើងធ្វើដោយខ្លួនឯងដោយខ្លួនឯងយើងតោះណាហើយយើងដឹងវាមកហើយយើងមិនរងាប់វាវិញកុំឲ្យវាកើតទៀតកុំឲ្យវាមានកម្លាំងបងណាយើងមិនអាចដកស្មៅទាំងរឹសទាំងកលបានប៉ុន្តែយើងអាចមិនអាចកាត់ វាចាញ់កុំឲ្យវាមិនលូតលាស់បានច្រើនអញ្ចឹងណាយើងមិនអាចទៅដកវាទាំងរឹសទាំងកលមកទាំងអស់មិនអាចផ្ដាច់វាដូចជាព្រះអរហន្តបានប៉ុន្តែយើងអាចទៅចូលទៅដឹងវាហើយដេញច្រូតវាចាញ់ច្រូតវាចាញ់ទៅវាមិនវាក្រនបើជាងឲ្យវាលូតលាស់បែកកូនបែកចៅដូចក្របពូជទេណាបងណាកុំឲ្យវាលូតលាស់បានច្រើនកុំទៅវាមកច្រឹបចុងវាចោលទៅវាមកច្រឹបចុងវាចោលណាអាបើពងអង្គុយនៅបរកម្មដង្ហើមចាញ់ចូលដង្ហើមចាញ់ចូលក៏ដោយក៏មានលោភៈកើតដែរបងបរកម្មពន្លឺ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 ចង់បានពន្លឺហើយជុំមានអ្នកណាដឹកនាំទេអត់មានអ្នកណាដឹកនាំទេគឺបរកម្មដោយខ្លួនឯងអាត្រូវអង្គុយត្រូវមានពន្លឺបើអង្គុយគ្មានពន្លឺមិនសុខចិត្តមិនចឹងហើយជិះបរកម្មពន្លឺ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 អាចិត្តនោះវាខូចនោះវាតាក់តែងឡើងមកភ្លឺផ្លែតមកវាពន្លឺនោះវាផ្សាយចាញ់មកមែនបើចង់បានវាផ្សាយចាញ់មកពន្លឺនោះវាផ្សាយចាញ់មកវាផ្សាយចាញ់មកសួរថាពន្លឺនោះវាជាពន្លឺអាណាបាមែនឬថាមិនមែនទេវាជាពន្លឺរបស់ពួកអក្រុមអកុសលនឹងឯងដោយមានលោភៈចិត្តនឹងជាប្រធានណាអានេះនៅក្នុងវិបស្សនានៅក្នុងកម្មដ្ឋានយើងត្រូវដឹងអញ្ចឹងណាបងណាយើងត្រូវដឹងយើងត្រូវដឹងអាចិត្តនោះវាកើតអញ្ចឹងបងអត់មានអ្នកដឹកនាំទេវាកើតណាវាកើតអញ្ចឹងអីចឹងកំណត់ដឹងវាថាវាកើតឡើងត្រូវម៉េចរងមកវាវិញឲ្យវាម៉េចឲ្យស្រាលស្ដើងដោយញាតិញោមមានដៃមានដៃដោយកណ្ដៀវហើយទៅច្រូតស្មៅនឹងឲ្យស្មៅនឹងកុំឲ្យវាលូតលាស់ច្រើនណាបងយើងមិនអាចយកដៃទៅដកបានក៏មានដៃដោយកណ្ដៀវហើយយើងយកកណ្ដៀវទៅច្រូតស្មៅនឹងមកបងទៅច្រូតស្មៅនឹងមកអញ្ចឹងណាកុំឲ្យវាលូតលាស់បែកកូនបែកចៅហើយអញ្ចឹងចិត្តហ្នឹងយើងត្រូវចាំដួងទី1គឺសោមនស្សអត់មានអ្នកដឹកនាំអត់មានការយល់ខុសចាំចឹងចឹងណាយើងមិនចាំឲ្យច្រើនដួងទី1ថាសោលោភៈដួងទី1ចិត្តហ្នឹងម៉េចចិត្តជាសោមនស្សអត់មានអ្នកដឹកនាំមានទិដ្ឋិខុសចេះហើយប៉ុណ្ណឹងញោមចាំប៉ុណ្ណឹងទៅបរិឆេទលើគឺស្រួលហើយតែចេញទៅបរិឆេទទី2គឺស្រួលហ្មងខ្ញុំចាំមួយអញ្ចឹងទៅទី2ស្រួលហើយបាទអញ្ចឹងយើងមើលនៅក្នុងដួងទី2ដួងទី2វិញណាសោមនសហកតាំងទិដ្ឋិកតៈសម្បយុតាំងសសង្ខារិកាំងចិត្តដែលកើតឡើងដោយមានការបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តប្រកបដោយទិដ្ឋិការយល់ឃើញខុសសោមនស្សពេញចិត្តក្នុងការធ្វើសោមនស្សគឺពេញចិត្តក្នុងការធ្វើចិត្តហ្នឹងណាពេញចិត្តនៅក្នុងការធ្វើសហកតាំងមានអ្នកបបួលដឹកនាំទិដ្ឋិកតៈសម្បយុតាំងមានទិដ្ឋិយល់ឃើញខុសមានទិដ្ឋិខុសតើណាមានទិដ្ឋិខុសអីចឹងត្រូវតែឲ្យវារងាប់ដែរចិត្តហ្នឹងប៉ុន្តែចិត្តហ្នឹងគឺមានអ្នកដឹកនាំណាញោមចិត្តហ្នឹងវាកើតឡើងដូចជាអកុសលអញ្ចឹងក៏មានអកុសលអ្នកដឹកនាំដែរអកុសលដែលគេដឹកនាំណាបងណាអកុសលដែលគេដឹកនាំដោយឧទាហរណ៍យើងមិនដឹងថានេះជាអំពើបាបទេគឺសម្រាប់សត្វណាយើងមិនដឹងទេយើងមិនដឹងទេប៉ុន្តែយើងមិនយើងទៅគេហៅយើងទៅសម្លាប់សត្វជាមួយគេ បើបួលដូចសម្លាប់សត្វជាមួយគេអានាងអើយមកទៅដាក់ត្រីអានាងអើយមកដាក់ទ្រូដាក់អីនេះមកនៅផ្ទះឥតប្រយោជន៍ធ្វើអីនៅផ្ទះគ្មានអីហូបទេមកទៅរោត្រីបំបក់ត្រីគេមុនមកគ្មានចិត្តនឹងកើតឡើងទេប៉ុន្តែគេមួលទៅតោះយើងចឹងទៅដែរតោះទៅដែរតោះអាទៅដែរតោះហ្នឹងឯងអាហ្នឹងគេមកមួលនឹងឯងទៅចូលរួមពេលទៅពេញចិត្តហ្មងមិនមែនទៅហ្នឹងពេញចិត្តនឹងការធ្វើហ្នឹងហ្មងទៅរោបបក់ត្រីរោទូចរោឈ្នៀងរោកជើទៅដាក់រោទ្រូទៅដាក់ណាពេញចិត្តក្នុងការធ្វើអញ្ចឹងហ្មងបាទសបាយហ្មងដាក់បានមកសបាយសោមនស្សសបាយអញ្ចឹងហ្មងអញធ្វើអញ្ចឹងត្រូវហើយអញធ្វើអញ្ចឹងត្រូវហើយគេរួចផុតចាក់ទៅសត្វទាំងឡាយវាបដិសន្ធិមកទុកឲ្យមនុស្សទាំងឡាយហ្នឹងបរិភោគញោមមានយល់អញ្ចឹងឯងកាលពីមិនទាន់សិក្សាអូយល់អញ្ចឹងបងតាំងអាត្មាក៏យល់អញ្ចឹងថាសត្វទាំងឡាយហ្នឹងវាមកបដិសន្ធិជាសត្វហ្នឹងទុកឲ្យតែមនុស្សបរិភោគតែមួយយ៉ាងបើវាកើតមកជាអាហារឲ្យមនុស្សកាលយើងមិនទាន់សិក្សាណាបងណាតែញាតិញោមទាំងឡាយមិនទាន់សិក្សាទៅបាទអាត្មាភាពមិនទាន់សិក្សាក៏យល់អញ្ចឹងថាសត្វទាំងឡាយបដិសន្ធិមកវាកើតមកទុកឲ្យមនុស្សហូបតែមួយយ៉ាងនេះបើវាមិនកើតមកធ្វើអីទេវាទឹកឲ្យមនុស្សទៅហូបមួយយ៉ាងទេហើយមនុស្សហូបវាឲ្យមិនមិនបាបទេជួយវាទៀតបើជួយវាទៀតគឺយល់អញ្ចឹងមកបើយល់សុខអញ្ចឹងណាអាហ្នឹងឯងទិដ្ឋិខុសវាត្រូវកើតមកជាអាហារហ្នឹងទិដ្ឋិខុសបើហើយទៅរោម៉ែកន្លោះឪកមុំទៅដាក់កមិតអាកខ្វោម៉ែកន្លោះឪកមុំអីបញ្ជួជើងបោចហ៎បើអញ្ចឹងឯងដែលថាយើងយល់ឃើញយើងយល់ឃើញថាធ្វើអញ្ចឹងគឺគឺត្រូវគឺជួយវាហើយសត្វហ្នឹងមកកើតមកដើម្បីបំរើនៃមនុស្សសត្វហ្នឹងកើតមកដើម្បីជួយមនុស្សឲ្យមានអាហារជាកើតមកជាសត្វហ្នឹងដើម្បីជួយធ្វើជាអាហារឲ្យមនុស្សមានជីវិតអញ្ចឹងយល់ឃើញអញ្ចឹងហ្មងហើយពេលសិក្សាឡើងទៅអញណោះអញដល់កឲ្យម្ដងហ្នឹងបើពោះពេលអពេលដឹងខ្លួនទៅអញអើយតង់តិចបំផុតស្មាតោតិចបំផុតញោមម្នាក់ម្នាក់ទៅរាប់តោនមិនរាប់គីឡូទេរាប់តោនបងញោមម្នាក់ម្នាក់តសមាភាពហ្នឹងម្នាក់ម្នាក់នេះទាំងអង្គគ្នានេះจะរាប់តោនណាបើមិនធម្មតា1គីឡូ2គីឡូទេយកតោនមកថ្លឹងវិញបើសិតរាប់តោនណារាប់មកភ្ញាក់ខ្លួនហ្នឹងចូល20 30តោនធ្វើលេងហ្នឹងបងណាតាំងពីយើងកើតមកយើងគិតមើលញោមតាំងពីកូនងាតូចតូចហ្នឹងចេះដើរចេះវាលហ្នឹងវាយសមោយវាយម៉ោះវាយអីហើយហើយរំដល់អាយុនោះអាយុដឹងក្តីដឹងអីហ្នឹងបងមិនគិតជាគីឡូហ្នឹងគិតជាតោនវិញបងមិនត្រូវចូល20 30តោនក៏មាន100តោនក៏មានដែរបងបកលម្នាក់ម្នាក់ហ្នឹងបើយើងយល់អញ្ចឹងហ្មងយល់ខុសអញ្ចឹងហ្មងថាសត្វទាំងឡាយគឺបដិសន្ធិហ្នឹងឲ្យតែមនុស្សបរិភោគវាទេអីចឹងដល់ពេលយើងញាក់ខ្លួនមិនស្ដាយដឹងធ្វើអាម៉េចទេហួហើយអីចឹងក៏យើងមិនធ្វើចិត្តថាអានឹងទៅកម្មចាត់ចែងចុះដោយអំណាចនៃកុសលទាំងឡាយឲ្យណាបានធ្វើហើយសូមឲ្យខ្ញុំនឹងជួបមិនអ្នកដែលជាសម្មាទិដ្ឋិសូមឲ្យខ្ញុំនឹងកើតមកក្នុងតកូលជាសម្មាទិដ្ឋិអ្នកយល់ត្រូវដឹងត្រូវឃើញត្រូវ ថានេះជាបុណ្យថានេះជាបាបមានតែប៉ុណ្្នឹងទេយើងប្រាថ្នាទៅក្នុងសង្សារវដ្តបាទបងវាក្រាន់បើជាងដែលយើងមិនបានដឹងមិនបានឃើញមិនបានឮយើងធ្វើនៅសេចក្តីដែលជាទុច្ចរិតដោយកាយទុច្ចរិតក្តីដោយវិជ័យទុច្ចរិតក្តីដោយមโนទុច្ចរិតក្តីអីចឹងយើងមិនដឹងហ្នឹងវាមានទុកទោសហ្នឹងច្រើនញោមមានទុកទោសច្រើនណាមានតិចទេណាដោយក៏អត់ដឹងទេដោយយើងអ្នកមានសិលហើយអ្នកអត់សិលអញ្ចឹងអ្នកមានសិលធ្វើបាបដែរប៉ុន្តែធ្វើខ្លាចខ្លាចធ្វើបាបដែរប៉ុន្តែខ្លាចខ្លាចបាបពេលអ្នកអត់សិលហ្នឹងធ្វើបាបដែរពេលមិនខ្លាចមិនខ្លាចបងថាមិនអ្នកចូលសិលបើសម្លាប់សត្វមិនបាបយល់ឃើញអញ្ចឹងទៀតណាបងណាយល់ឃើញអ្នកមិនចូលសិលហ្នឹងសម្លាប់សត្វមិនបាបយល់ឃើញបងអាលកគ្នាមូលកគ្នាមកក្រោយចាប់ប្រម៉ោកនឹងជង្គង់ខ្ញុំគិតមើលអាហ្នឹងហើយយើងធ្វើដោយមិនដោយប្រមាទពេញពេញណាបងណាដោយប្រមាទដោយខ្លួនឯងយើងគឺដឹងច្បាស់ហ្មងហើយសម្លាប់គេហ្នឹងណាបងណាដោយទោសៈពេញពេញបងដោយទោសៈហ្នឹងពេញពេញហ្មងមិនមែនដោយករណាទីគុណទេម៉ែកន្លោះឪកមុំទេមិនមែនអញ្ចឹងទេមិនមែនករណាទីគុណទេបើករណាហ៊ានសម្លាប់សត្វរួចទេអត់រួចទេបើអត់រួចទេដោយទោសៈមូលចិត្តហ្នឹងសម្លាប់ដោយលោភៈហ្នឹងជាប់នៅក្នុងរសហ្នឹងបានសម្លាប់រួចណាហើយចឹងចិត្តដួងហ្នឹងមានគេដឹកនាំធ្វើនៅអំពើបាបបើមានគេដឹកនាំធ្វើនៅអំពើបាបហើយពេញចិត្តហ្មងធ្វើបាបហើយពេញចិត្តហ្មងសប្បាយហ្មងអូថ្ងៃនេះអញបានត្រីមកទ្រូហ៎ថ្ងៃនេះបានត្រីមកចឹងអេវ៉េពេញចិត្តអញ្ចឹងហ្មងរីករាយក្នុងការធ្វើបាបអញ្ចឹងហ្មងយល់ទេហើយហ្នឹងគឺដោយការយល់ឃើញខុសណាដោយការយល់ឃើញខុសអញ្ចឹងញាតិញោមយើងធ្វើនៅកុសលណាមួយតារាបណាសង្សារវដ្តហ្នឹងយើងមិនទាន់ទៅដល់អតិបំផុតយើងត្រូវប្រកងនៅអញ្ជលីចិត្តកងនៅចិត្តឡើងថាដោយអំណាចនៃកុសលឯណាមួយដែលបានសន្សំហើយសូមអំណាចនៃកុសលនេះឲ្យខ្ញុំជួបតែសប្បុរសអ្នកមានសិលស្មើគ្នាអ្នកមានទិដ្ឋិយល់ត្រូវដូចគ្នាហើយជួបតែមិត្តពធដែលល្អល្អខ្លាចបាបដឹងខុសដឹងត្រូវខ្លាចបុណ្យខ្លាចបាបពេញចិត្តក្នុងបុណ្យខ្លាចបាបតារាបណាសង្សារវដ្តនេះមិនទាន់រួចផុតទេសូមឲ្យខ្ញុំជួបតែមនុស្សចិត្តបុណ្យយល់ត្រូវនៅក្នុងបាវចនៈរបស់ព្រះចិនស្រីព្រោះយើងត្រូវកងអញ្ជលីចិត្តអញ្ចឹងដែរបងណាកងអញ្ជលីចិត្តហើយជឹងចិត្តនឹងវាកើតឡើងមកមិនជួបដោយសប្បុរសនៅក្នុងរឿងជាដកមួយព្រះសម្មាសម្ពុទ្ធនៃយើងនៅក្នុងជាដកមួយណាបងណាធ្លាប់ស្ដាប់មកនិយាយកាត់កាត់ណាបងណាវាវែងពេកជាដកហ្នឹងដូចព្រះសម្មាសម្ពុទ្ធនៃយើងកាលនៅព្រមពោធិសត្វណាបងណាកើតជាត្រីបងកើតជាត្រីដែលស្ដាប់រឿងហ្នឹងខ្ញុំកើតជាត្រីជាមេត្រីហ្នឹងមេពងណាអឺសមោដេញមកពីណាអ្នកមកពេញនេះពេញតង់ហើយចឹងព្រះបរមពោធិសត្វលះបង់ក៏លះបង់ លះបង់ខ្លួនហ្នឹងគេជាទានបងហើយចឹងមុនលះបង់ប្រាថ្នាហ្មងដោយអំណាចនៃការលះបង់ហ្នឹងណែបងសូមឲ្យខ្ញុំត្រាស់ដឹងនៅជាអរហន្តសម្មាសម្ពុទ្ធដរាបណាមិនទាន់ត្រាស់ដឹងសូមឲ្យខ្ញុំនេះជួបប្រទះតែមិត្តពធដែលល្អមានធម៌ស្មើគ្នាមានចាកៈស្មើគ្នាមានការយល់ដែលជាសម្មាទិដ្ឋិនឹងដូចគ្នាឲ្យជួបតែប្រទះតែក្រុមគ្រួសារដែលជាសម្មាទិដ្ឋិហើយជាងព្រះសម្មាសម្ពុទ្ធនៃយើងហ្នឹងមិនទុំបីតែឪពុកម្ដាយជាមច្ឆាទិដ្ឋិក៏ដោយក៏ខ្លួនឯងមិនចូលនៅក្នុងតកូលមិនចូលខ្លួនជាមច្ឆាទិដ្ឋិមិនចូលខ្លួនទេណាបងមិនចូលខ្លួនទេយើងសិក្សាអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាថ្នាអញ្ចឹងហ្មងបងប្រាថ្នាអញ្ចឹងធ្វើកុសលណាក៏ដោយដរាបណាកុសលហ្នឹងមិនតែនទៅដល់និព្វានបារមីហ្នឹងមិនតែនគ្រប់បរិបូរណ៍ដល់និព្វានទេសូមឲ្យជួយទំនុកបំរុងព្រះសម្មាសម្ពុទ្ធនៃយើងដែលជាបរមពោធិសត្វរួចអំពីបុគ្គលដែលជាមច្ឆាទិដ្ឋិមិនឲ្យខ្លួននឹងចូលជាមច្ឆាទិដ្ឋិបងហើយជិះដោយកងនៃអញ្ជិបកងនៅចិត្តហ្នឹងបងកងនៃចិត្តហ្នឹងអានេះស៊ីសំកងចិត្តណាបងស៊ីសំយើងធ្វើកុសលយើងកងចិត្តកងចេតនាតាំងចិត្តតាំងចេតនាឡើងកងនៃចិត្តឡើងកុំឲ្យជួបប្រទះមច្ឆាទិដ្ឋិហើយចឹងវាបានក៏បានបានមើលយើងមើលព្រះសម្មាសម្ពុទ្ធនៃយើងឲ្យតែទោះបីឪពុកម្ដាយក្រុមញាតិទាំងឡាយជាមច្ឆាទិដ្ឋិក៏ដោយព្រះសម្មាសម្ពុទ្ធនៃយើងមិនធ្វើខ្លួនឲ្យជាមច្ឆាទិដ្ឋិទេមិនជាប់មិនយល់ថាជាមច្ឆាទិដ្ឋិទេហ្នឹងណាបងណាដោយអំណាចនៃកុសលហ្នឹងណាអីចឹងយើងគួរដែរចំណុចហ្នឹងបងឃើញចំណាប់អារម្មណ៍កន្លែងហ្នឹងដែលយើងសិក្សាមកយើងមិនមែនថាតួប្រាថ្នាហ្នឹងវាជាលោភៈតែមួយយ៉ាងទេប៉ុន្តែវាជាបច្ច័យមួយនាំឲ្យយើងមិនរួចផុតអំពីវដ្តទុក្ខហ្នឹងដែរណាបងណាអញ្ចឹងយើងមើលនៅក្នុងចិត្តទី3អាដួងទី3សោមនសហកតាំងទិដ្ឋិកតៈសម្បយុត្តតាំងអសង្ខារិកាំងអាវិបយុត្តម្ដងបងភ័យទៅវិបយុត្តចិត្តដែលកើតឡើងដោយមិនមានការបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តមិនប្រកបដោយទិដ្ឋិមិនប្រកបដោយទិដ្ឋិការយល់ឃើញខុសមិនមានទិដ្ឋិចូលបាទណាមិនមានទិដ្ឋិចូលអញ្ចឹងចិត្តហ្នឹងមិនមានអ្នកបបួលដឹកនាំដែរប៉ុន្តែมันមានទិដ្ឋិចូលទេឥឡូវញោមអាទិដ្ឋិហ្នឹងទិដ្ឋិអីបងអាបងឥឡូវมันប្រកបដោយទិដ្ឋិมันប្រកបនឹងប្រកបម៉ាចគឺมันមានទិដ្ឋិនឹងយល់ខុសมันមានទិដ្ឋិវបយុទ្ធប្រច្ចទិដ្ឋិហ្នឹងបងប្រច្ចទិដ្ឋិมันមានទិដ្ឋិហ្នឹងអញ្ចឹងចិត្តដួលហ្នឹងដូចជាខាងលើដែរបងដូចខាងលើអញ្ចឹងដែរដូចគ្នាអញ្ចឹងបងកន្លែង3ហ្នឹងដូចគ្នាទាំងអស់3ហ្នឹងណាទី4ដងទី4សោមនសហកតាំងទិដ្ឋិកតៈវបយុត្តតាំងសសង្ខារិកាំងបងក៏ប្រច្ចទិដ្ឋិដែរបងក៏ប្រច្ចទិដ្ឋិដូចគ្នាខាងដួងលើដែរបងណាដូចគ្នាខាងលើដែរអញ្ចឹងយើងសូត្រពីត្រួសទៅអាកន្លែងសោមនស្សណាឧបេក្ខាយើងទុកវាសិនណាញោមណាយើងទៅសូត្រឧបេក្ខាអកុសលចិត្ត12ដួងលោភៈមូលចិត្ត8គឺសោមនាសហង្កតាំងតិដ្ឋ ថិកតាំងសម្បយុត្តតាំងអសង្ខារិកាំងចិត្តដែលកើតឡើងដោយមានបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តប្រកបដោយទិដ្ឋិកាយល់ឃើញខងសោមានាងសង្សហកតាំងទិដ្ឋិកតាំងសម្បយុត្តតាំងសសង្ខារិកាំងចិត្តដែលកើតឡើងដោយមានការបបួលដឹកនាំព្រមដោយសេចក្តីបញ្ចិនប្រកបដោយទិដ្ឋិយល់ឃើញខងសោមានាងសសហកតាំងទិដ្ឋិកតាំងវបយុត្តតាំងអសង្ខារិកាំងមិនមានការបបួលដឹកនាំដោយសេចក្តីពេញចិត្តមិនប្រកបដោយសេចក្តីកាយល់ឃើញខុសសោមនស្សសហកតាំងទិដ្ឋិកតាំងវបយុត្តតាំងសសង្ខារិកាចិត្តដែលកើតឡើងដោយមានការបបួលដឹកនាំព្រមដោយសេចក្តីពេញចិត្តមិនប្រកបដោយទិដ្ឋិកាយល់ឃើញខងចាប់ហើយដល់ឧបេក្ខាយើងសូត្រមកវិញទៀតឥឡូវយើងមើលនៅក្នុងឧបេក្ខាម្ដងឧបេក្ខាសហកតាំងទិដ្ឋិកតសម្បយុត្តតាំងអសង្ខារិកាំងចិត្តដែលកើតឡើងដោយមិនមានការបបួលដឹកនាំព្រមដោយភាពប្រងើយប្រងើយប្រកបដោយទិដ្ឋិកាយល់ឃើញខុសហើយចឹងចិត្តនឹងបាបដែរប៉ុន្តែធ្វើប្រងើយប្រងើយចិត្តបាបធ្វើហីហីបើធ្វើហីហីមិនសប្បាយមិនអីទាំងអស់ហីហីបានក៏មិនបានទៅគ្មានបានក៏បានទៅមិនបានក៏មិនបានទៅធ្វើហីហីចឹងទៅអត់ទេញោមធ្វើហីហីកណាកដាលចឹងចិត្តហ្នឹងវាកើតឡើងប៉ុន្តែអត់មានអ្នកបបួលដឹកនាំទេធ្វើខ្លួនឯងធ្វើបាបធ្វើខ្លួនឯងប៉ុន្តែទៅធ្វើហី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 ធ្វើបាបតែដូចគ្មានរឿងអីកើតឡើងអញ្ចឹងដូចទៅសម្លាប់សត្វអញ្ចឹងហើយហីហីហីមិនទៅសោម្នោះមិនទៅតោម្នោះធ្វើហីហីនៅអារម្មណ៍កដាកដាលបើប្រងើយកន្តើយនឹងអារម្មណ៍ហ្នឹងណាអាតែលួចគេបានវិញអញ្ចឹងហីហីអញ្ចឹងទៅអត់មានរឿងអីកើតឡើងបើមិនធ្វើធម្មតាធម្មតាអញ្ចឹងប្រងើយកន្តើយអញ្ចឹងណាប៉ុន្តែមិនទៅធ្វើដោយខ្លួនឯងវាណាស់ត្រង់ទៅធ្វើឲ្យខ្លួនឯងបើវាចំណាប់អាកន្លែងហ្នឹងណាបងណាវាចំណាប់អាកន្លែងទៅធ្វើដោយខ្លួនឯងបើទៅធ្វើដោយខ្លួនឯងគ្មានអ្នកដឹកនាំទេបងគ្មានអ្នកដឹកនាំទេបើចិត្តហ្នឹងវាកើតឡើងហើយចិត្តមួយទៀតឧបេក្ខាមួយទៀតដួងទី6បើដួងទី6ដួងទី6ខុសគ្នាត្រង់ចំណុចមានគេមិនដឹកនាំមានគេដឹកនាំសោឧបេក្ខាសហកតាំងទិដ្ឋិកតសម្បយុត្តតាំងសសង្ខារិកាំងចិត្តដែលកើតឡើងដោយមានការបបួលដឹកនាំព្រមដោយភាពប្រងើយប្រងើយប្រកបដោយទិដ្ឋិឃើញខុសឧបេក្ខាហ្នឹងគឺប្រងើយកន្តើយបង ចិត្តដែលបង្កើតឡើងប្រងើយកន្តើយសហកតាំងហ្នឹងអាសៈអាសៈសខាសៈសង្ខារិកាំងហ្នឹងគឺមានអ្នកនាំទៅមានអ្នកនាំធ្វើទៅមានអ្នកនាំបានធ្វើរួចហើយសម្បយុត្តតាំងហ្នឹងទិដ្ឋិកតៈសម្បយុត្តតាំងហ្នឹងមានមិនប្រះចាកទិដ្ឋិមិនប្រះចាកមានការទិដ្ឋិហ្នឹងយល់ឃើញខុសមិនប្រះចាកទិដ្ឋិណាហើយអញ្ចឹងចិត្តហ្នឹងវាកើតឡើងមកគឺមានអ្នកនាំមកធ្វើបាបនាំមកធ្វើអីគេនាំទៅសម្លាប់សត្វគេនាំទៅលួចទ្រព្យសម្បត្តិគេនាំទៅប្រព្រឹត្តខុសក្នុងកាមគេនាំទៅផោផកហក់គេនាំទៅសេពនៅគ្រឿងស្រវឹងទៅគេនាំទៅបានទៅរួចក៏ប៉ុន្តែទៅដោយមិនមិនសប្បាយចិត្តទេគឺកណ្ដាលធ្វើនៅសិលដែលជាទុច្ចរិតធ្វើមិនវានៅកណ្ដាលប៉ុន្តែធ្វើនៅអំពើបាបគឺមានអ្នកនាំទៅយល់ទេបងយល់ទេដួងហ្នឹងដួងហ្នឹងដូចទី1អញ្ចឹងហើយដួងទី7 7ដួងទី7ដួងទី7ឧបេខាសហកតាំងទិដ្ឋិកតៈវុបយុត្តតាំងវុបយុត្តគឺប្រះចាកទិដ្ឋិមិនមានទិដ្ឋិមិនប្រកបដោយទិដ្ឋិនោះគឺប្រះចាកទិដ្ឋិអសង្ខារិកាំងចិត្តដែលកើតឡើងដោយមិនមានការបបួលដឹកនាំព្រមដោយភាពប្រងើយមិនប្រកបដោយទិដ្ឋិការយល់ឃើញខុសមកប្រះចាកទិដ្ឋិការយល់ឃើញខុសគឺមិនប្រងើយប៉ុន្តែមិនមានទិដ្ឋិចូលទេបាទប៉ុន្តែចិត្តបាបយល់ទេចិត្តបាបនៅក្នុងទីនេះចិត្តបាបចិត្តបាបគឺកើតឡើងអាបាបនឹងកើតឡើងដោយឧបេខាក៏ដោយក៏ឲ្យទុកតោដែរណាបងណាបងវាដោយឧបេខាក៏ដោយក៏ឲ្យទុកតោដែរនៅក្នុងសង្សារវដ្តហ្នឹងតារាបដល់វាឲ្យផលវាឲ្យហ៎បងវាមិនចាំអាឧបេខាហ្នឹងអេហ្នឹងបាបតិចក៏បាបដែរបងចិត្តដឹកដោយយើងនៅសិក្សានៅក្នុងបិដកអភិតោកម្ពីភាគ5ហ្នឹងនៅក្នុងបរិឆេទភាគ5ហ្នឹងមិនកម្ពីភាគ5ណាបរិឆេទទី5យើងមើលសត្វនរកសត្វប្រែតសត្វតិរិឆានសត្វអសុរកាយយើងមកវាកើតទៅក្នុងទីហ្នឹងមិនមែនដោយកុសលណាបងមិនមែនដោយកុសលណាវាទៅកើតនៅក្នុងទីហ្នឹងវាដោយអកុសលតែមួយយ៉ាងដូចជាលោភៈចិត្តយើងលើកលោភៈមកដួងមកកើតជាប្រែតអីចឹងឃើញទេលោភៈមកដួងកើតជាប្រែតយើងដឹងថាអំពើហ្នឹងវាធ្វើទៅវាបាបប៉ុន្តែនៅធ្វើអញ្ចឹងហ៎បងណាអតិថិប្រះចាកទិដ្ឋិហ្នឹងដឹងអំពើហ្នឹងបាបប៉ុន្តែនៅធ្វើវាព្រមមានទិដ្ឋិយកទៅថាធ្វើមិនបាបណាបើបើសិនដឹងថាបើគ្មានទិដ្ឋិដឹងថាធ្វើបាបអត់ធ្វើបើយកទៅទិដ្ឋិថាមិនបាបបើត្រូវជាអាហារសម្រាប់អាហារទីមនុស្សបើទិដ្ឋិយកយកទីនេះយកទីនេះយកទៅអានឹងយល់ប៉ុន្តែយល់ខុសបើអាគ្នាយល់ដែរប៉ុន្តែបើខុសវាខុសប្រាក់ចាកណាបើប្រាក់ចាកសម្មាទិដ្ឋិណាវាប្រាក់ចាកអញ្ចឹងគ្នាយល់ដែរមិនមែនថាមិនយល់ទេយល់ប៉ុន្តែប្រាក់ចាកយល់ណាអញ្ចឹងនៅទៅធ្វើអំពើហ្នឹងអញ្ចឹងវាបានតបតនឹងច្រើននៅក្នុងសង្សារវដ្តច្រើនណាបងច្រើនរាប់អត់ទេច្រើនណាដោយអំណាចនៃការមិនដឹងមិនយល់មិនឃើញសិក្សានៅក្នុងគម្ពីរអីហ្នឹងគឺនាំបាបទុកតូនច្រើននាំឲ្យសត្វលោកទាំងឡាយហ្នឹងវិលវល់នៅក្នុងវដ្តទុក្ខ អបាយភូមិមនុស្សទេវតាឥន្ទព្រហ្មអីនៅកើតនៅក្នុងនោះវល់វល់នៅក្នុងវត្តអតុកហ្នឹងមិនកើតជាព្រហ្មហើយហ្នឹងមិនមិនមិនកើតជាមនុស្សវិញកើតមកមនុស្សវិញតើអស់អស់នៃអសង្ខ័យរបស់គេមកអស់អស់អាយុនឹងមកមកមនុស្សវិញហើយដូចទេវតាអញ្ចឹងអាទេវតាណាសបាយសបាយប្រូចមកវិញឥឡូវហ្នឹងមនុស្សយើងសបាយសបាយនៅមានបុណ្យត្រពេលខ្លះនៅនឹកឃើញបុណ្យខ្លះណាបើទេវតាសបាយសបាយអវោសេរាំងអវងសេរោហើយបើសបាយទៅរៀនរូបក្តុកក៏បងណាមកលោភៈកើតឡើងធ្លាក់រូបមកជុតិមកចូលរូបមកស្លាប់ទៅកុំថាកើតទេវតាសបាយទេវៈទេវៈហ្នឹងគឺសបាយរីករាយទេវតាហ្នឹងគឺអ្នករីករាយរីករាយនៅក្នុងកាមគុណណាបងណាមិនមែនទេវតាហ្នឹងអីទេណា ឆោតលេងណាទេវតាមកថាមកត្រូវអានេះដល់ទទួលផល100ថ្ងៃបើសិនទឹកបាន2ថ្ងៃសបាយជ្រុះបែបស្លាប់ដែរ បងស្លាប់ដែរសបាយផ្លេចហូបនោះញោមសិក្សាហើយដែរហ៎បើឆែតភាគ5ភាគ1នោះ ត្រូវបាន10ឆ្នាំទុកបាន2ថ្ងៃសបាយទេជ្រុះ ទេវតាទេវតាពៀន ទេវតាលេងលេងជ្រុលពេកហ្នឹងលេងជ្រុលពេកផ្លេចផ្លេចហូបអាហារហ្នឹងបងផ្លេចហូបអាហារលេងជ្រុលពេកផ្លេចហូបអាហារធ្លាក់មកគប់វិញហ្នឹង ស្លាប់ អើទេវតាតកាតោសៈឆេះជុតិដែរណាបងណាមែនថាអើដោយអំណាចនៃកុសលផលបុណ្យនឹងខ្ញុំកើតទេវតា ថាឆ្នាំនេះបាន2ថ្ងៃ ដេកដេកទេវតាសម័យយើងហ៎មិនបដិសេធទេវតាសម័យយើងដេកដាស់ដោយព្រះអរិយបុគ្គលវាជាព្រះអរិយបុគ្គលដោយច្រើនហើយជាងព្រះអង្គទៅបរិនិព្វានបានទៅតែ2000ជាងឆ្នាំទេ2500ឆ្នាំទេហើយជាងទេវតាគេនឹងទៅបានប្រហែល20ប្រហែលថ្ងៃទេបើទឹកបាន20ប្រហែលថ្ងៃទេឃើញទេទឹកបានបងប្រេតនិព្វានទឹកបាន20ប្រហែលថ្ងៃទេ ទេវតាទៅ1000ឆ្នាំទឹកនេះមិនអាច 1000ឆ្នាំទឹកគេយើងគិតមើល100ឆ្នាំយើងមួយថ្ងៃគេជុំ1000ឆ្នាំប្រហែលយើងយកមកមក1000ហ្នឹងគុណឲ្យ100ទៅ ឆ្នាំគេថ្ងៃទៅគេថ្ងៃទៅ អាហ្នឹងយើងយើងយកជន់ចាតោមហារាជការទេវតាជន់ទៀបណា ជាងទេបាន500ណា អអត់ទេ ចាក់ទៅជាង500ហើយ ជន់ទៀប9លានឆ្នាំមនុស្ស អស់500ឆ្នាំ មកសុំនោះក៏មិនដែរ អអីចឹងយើងយកជន់ទៀបទៅយើងយកជន់ទៀបមកយើងគិតមកសបាយប៉ុណ្ណឹងហ៎មែនថាយើងមិនសាកឯងយើងរាល់គ្នាញាតិញោមរាល់គ្នាតាំងអាត្មាភាពណាសិតអ្នកសាកលបងហើយនៅក្នុងទេវតាហ្នឹងសូម្បីតែព្រំក៏យើងធ្លាប់កើតហើយដែរប៉អិនក៏យើងធ្លាប់កើតហើយដែរឋានទាំង6ទាំងពីចាតោយីចាតោតាវតឹងយាមាតុសិទ្ធនៅមេរតីទាំងអស់ឋាន6ហ្នឹងយើងធ្លាប់ទៅអស់ហើយសូម្បីស្ដេចចក្រពតក៏យើងទៅហើយដែរសូម្បីស្ដេចផែនដីក៏យើងទៅហើយដែរសូម្បីកដុំពីរក៏យើងទៅហើយដែរសូម្បីអបាយភូមិ4ក៏ទៅហើយដែរ ផ្ទះមកយើងបាត់ បើធ្លាប់អស់ហើយនៅតែនៅពៀនមួយទេយើងមិនទាន់ធ្លាប់រាល់គ្នាយើងមិនយើងមិនទាន់ធ្លាប់ទាំងអស់គ្នាហ្នឹងមានតែនៅពៀនមួយទេនៅមាននៅពៀនមួយទេមិនទាន់មានតែអរិយបុគ្គលទេយើងមិនទាន់ ធាវយើង5អត់ទេ បើទៅអស់ហើយពួកព្រំពួកអីទៅអស់ហើយអារូបក្តីរូបក្តីយើងទៅអស់ហើយបើមានតែអរិយបុគ្គលទេយើងមិនទាន់បានរាល់គ្នាយើងមិនទាន់បានមានតែប៉ុណ្្នឹងទេអឺថ្ងៃណាបនវាច្រើនទៅវាឡើងទេវតាទៅថ្ងៃណាហ្នឹងបនវាវាអស់ទៅផ្ទះចាស់យើងវិញទៅ បាយ ចុះមកវិញមករួចខ្លួនពីអាហ្នឹងមកកើតមនុស្សសំបានសំបានកើតទេវតាវិញទៅជួនឡើងទេវតាឡើងទៅព្រំឡើងទៅប្អិននឹងមានដែរ ទេវតាបាទត្រង់បបាយទៅ បាទឡើងមកមនុស្សវិញទៅអាហ្នឹងបនច្រើនអាពេលណាវាអស់សាំងទៅអាឡត់មិនសិនទៅធ្លាក់ចូលមកវិញមកទេវាអញ្ចឹងបងអាវត្តដាក់ទុកវាអញ្ចឹងវានាំសត្វលោកវិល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 មិនឲ្យចាញ់ពីណាទេបាទអាដូចញាតិញោមជិះកប៉ាល់ហោះអញ្ចឹងធ្លាក់កណាសមុទ្រវិញមកអានោះវាអស់បុណ្យវាធ្លាក់មកវិញមកពងតែនៅលើមិនធ្លាក់គប់មកបើអញ្ចឹងណាអានឹងឧទាហរណ៍ណាអាឧទាហរណ៍អញ្ចឹងណាហូឧទាហរណ៍នោះវាជាពិតប្រកបព្រះអង្គសម្ដែងណាមែនឧទាហរណ៍លែនឹងពិតប្រកបព្រះអង្គសម្ដែងដល់អ្នកមានបុណ្យវាជាតែវាឡើងទៅសុំអញ្ចឹងទៅអត់បុណ្យចុះមកផ្ទះយើងវិញមកអាចាញ់ពីផ្ទះហើយធ្វើបុណ្យធ្វើឡើងទៅសុំទៀតទៅអស់បុណ្យចុះមកនឹងទៀតមកបើមានតែអរិយៈទេសច្ចធម៌ពិតទេយើងរាល់គ្នាមិនទាន់ឃើញអឺក៏ប៉ុន្តែយើងមិនយើងកំពុងដើរជុំជុំហើយញាតិញោមកំពុងដើរជុំជុំហើយពេលវេលាហ្នឹងសេពីញាតិញោមមកសិក្សាព្រះអភិធម្មណាញាតិញោមកំពុងតែដើរជុំដុំថ្មហើយយើងមិនទាន់ទៅបានប៉លមែនប៉ុន្តែយើងបានដើរកលឹងញោមខ្លះក៏មើលឃើញញោមខ្លះក៏ដើរកលឹងញោមខ្លះក៏បានប៉លអាហ្នឹងហើយការសិក្សាអញ្ចឹងឯងយើងទៅមិនយើងទៅរននៅសច្ចធម៌ពិតទៅផ្ដោតចិត្តឲ្យឃើញនៅសច្ចធម៌ពិតអាមែនទៅអូយសិក្សាហើយได้ឃើញសច្ចធម៌ពិតសោះមែនអញ្ចឹងទេហើយមែនតែសិក្សាសិក្សាទៅអីអត់ប្រយោជន៍អាសិក្សាទៅអីជួយអីមិនបានដែរខាតពេលវេលាអាសិក្សាទៅអីនៅផ្ទះមើលទូរទស្សន៍រឿងភាគទៅល្អជាងអញ្ចឹងណាអញ្ចឹងយើងចេះតែម៉េចបណ្ដោយចិត្តបណ្ដោយចិត្តបាបនឹងឲ្យវាមកជ្រៀតជ្រែកកាត់ឲ្យច្រើនទៅច្រើនហើយជាងវត្តដាក់ទុកនោះនៅវិលវិលឡើងមួយជើងហ្នឹងមិនឲ្យយើងឃើញនៅសច្ចធម៌ពិតប្រាកដតែយ៉ាងត្រង់ចំណុចហ្នឹងអញ្ចឹងត្រូវដោះខាត់វាមិនឲ្យវាស្ដើងឡើងឲ្យវាស្រាលឡើងឲ្យវាស្រួលឡើងកុំឲ្យយើងជាប់ជំពាក់នៅក្នុងតួក្រុមនៅក្នុងតួអកុសលហ្នឹងនៅក្នុងតួលោភៈហ្នឹងចិត្តលោភៈកើតឡើងត្រូវដឹងថាលោភៈហ្នឹងវាកំពុងកើតឡើងនៅក្នុងសន្តាននៃចិត្តយើងហើយអញ្ចឹងយើងត្រូវដឹងវាហើយយើងត្រូវរងាប់វាកុំឲ្យវាមកកើតឡើងក្នុងសន្តាននៃចិត្តយើងទៀតវាមានតែប៉ុណ្្នឹងតែគ្មានអីក្រៅពីប៉ុណ្្នឹងបើយើងមិនដឹងវាហើយវាមិនមកគ្របយើងឯងមកគ្របញាតិញោមដែលដេកខ្មោចចិនហ្នឹងដែលលឺចាស់គេថាដេកទៅខ្មោចចិនហ្នឹងថ្ងៃចិនអីហ្នឹងណាដែរទេអត់ដែរដែរថ្ងៃដែលថ្ងៃក្រោកឬមួយខ្មោចចិនហ្នឹងឯងដែរទេអាកំពុងតែសម្រានសម្រានខ្មោចវាត្រូពីលើដែរចាស់បុរាណគេថាណាបើហើយចឹងអាហ្នឹងណែអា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 មកជន់ហ្នឹងដូចជាអកុសលអញ្ចឹងវាមកគ្របសង្កត់នៃចិត្តយើងមិនឲ្យមិនឲ្យរើរួចទេបើ គាត់ទៅចាក់មកនេះគឺបើអាតិចមិនតិចហ្នឹងយើងដឹងណាបងណា ណាទេណាចាក់ទៅណាចង់ក្នុងស្គាល់នេះណាក្នុងសួរចាក់ធ្វើជាក្នុងជាតាមចរាយើងនេះវាយល់មិនធ្វើធ្វើទីទេបាទតែខ្ញុំចង់ស្គាល់ថាជាក្នុងរូបបេខាមួយជាបេខាដល់បេខាសហកតប្រតិកតសម្យុកអសង្ខារិកាចិត្តតែកើតឡើងដោយមិនមានការប្រពន្ធដឹកនាំព្រមដោយភាពប្រងើយប្រងើយជាប្រងើយបានជាឯងឯកកតាណាជាអក្រិតជាកណាប៉ុន្តែប្រកបដោយសតិហើយគឺបើសិនជាប្រកបដោយសតិឬប្រកបដោយមិនថាសតិហើយមិនដល់ជាប្រងើយប្រងើយបានណាលោកអេងថាយើងនិយាយអត់នៅជាជាអត់ទេយើងគាត់នៅទីសុំនៅកណាមួយជានៅខ្សែមួយនៅខាងក្បាលបើសិនខាងក្បាលខ្លាំងទៅក្បាលខ្សែខ្លាំងទៅជួយខាងខ្សែបាននេះ មិននៅជាឯកមិននៅជាកណាទៀតណាពុទ្ធសុខឲ្យទឹកថេណា ដួង ចិត្តប្រងើយអានំជាភាពប្រងើយប្រងើយក៏ប៉ុន្តែដល់ពេលហើយប្រកបដោយទឹកថេបានទេប្រកបដោយទឹកថេបានដល់ប្រងើយបានទេលោកឯងកម្មខាហ្នឹងណាជួយឲ្យមើលអានំមកគេសួរដល់ពេលណាមិនដោះស្រាយមិនខែតាមណាទីប្រងើយគឺហាមឲ្យប្រកបដោយទឹកថេ បើហើយប៉ុន្តែមានទឹកថេមិនចឹងមាន ជា3ខាបើ3ខាដល់ណាហើយដល់ពេលហើយនៅចិត្តជាប្រងើយទេតោខាងកុសលតែមិនតោខាងអកុសលមិនតោជាកណាក៏ប៉ុន្តែដល់ហើយប្រកបដោយទឹកថេទឹកថេបានថាមិនមិនខាត់ថេហើយទឹកថេកំទៀតនឹងដល់ទៀតទឹកថេដូចមានពីរតាមមកថេនឹងមិនខាត់ថេហើយដល់ពេលដល់ទឹកថេមួយទៅជាកុសលអកុសលខ្ញុំទៀតចាក់ចូលបានបើសិនប្រកបដោយមិនខាត់ទឹកថេបានន័យទៅតាមខាងខាងមិនខាត់ថេខាងទឹកថេទៅ ត្រង់ទឹកថេខ្ញុំមិនតាន់ដល់អកុសល បើគេឲ្យចឹងណាទៅទៀតទៅទៀតទៅទៅទៅ ទៅទៅណាណាដល់មកឆាមកតាមនេះណា បើសិន ចិត្តយើងផ្ដោតទៅកន្លែងគាត់មិនបានទៅចាប់ដល់សំទៅទៅមកគ្រូនៅចាំណាតាមថាអក្រក់ហ្នឹង វាការយល់វានៅចឹង បានដល់ពេលដែរ យល់ឃើញខុស បាត់ឆ្នាំណាបាត់របស់ឆ្នាំណាការយល់ឃើញខុស ណា តាមដល់ពេលឃើញខុសទៅ បានការយល់យ៉ាបានដល់បានអានេះគេមុខកញ្ចក់ហ្នឹងការយល់ឃើញខុសប្រកបដោយបង្កើនជំនឿប្រកបដោយទឹកថេគឺការយល់ឃើញខុស តែយល់ឃើញខុសហ្នឹង អានោះអានោះក៏ទៅណាមិនអាមិន តែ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 នេះមកណាមិនតែដល់តែទេដល់ដល់ដល់ទៅតែអានេះយល់ខុសហ្នឹងខោនេះហ្នឹងអាក្រក់អាក្រក់ដល់ណាយល់ខុសហ្នឹងបើទៅណាណាហ្នឹងតាមដល់ដល់ទៀតដល់ដល់ពេលណាមកមកគឺតែណាណាអនតាមដល់កន្លែងតាមដល់កន្លែងអត់ទេបើតែតែគឺណាណាមិនតាមថាខោទេតែគឺណាណាតាមហត់ដល់មិនឆាអាក្រក់មិនអត់មកសាទៅតែអមែនទេបងគ្រូមែនទេ ទឹកថេគឺការយល់ការយល់ណាការយល់ ប៉ុន្តែយល់នៅត្រង់កន្លែងល្អមិនតាន់ថាអបើថាទឹកថេទៅអានេះយល់ខុសតែយកមិនឆាទឹកថេវាខុសហើយមិនថាត្រង់ទឹកថេនេះមិនតាន់ថាខុសវាទៅណា ទឹកថេហ្នឹងវាមិនមែននៅក្នុងកុសលទេណាបើមិននៅក្នុងមិននៅក្នុងនេះទេមិននៅក្នុងកុសលទេនៅក្នុងអកុសលទេណាបើវាអាទិដ្ឋិហ្នឹងគឺទិដ្ឋិចិត្តសឹកណាយល់ណា ខ្ញុំកណាកណាមើលឃើញសកលគឺថាទិដ្ឋិហ្នឹងកណ្មកដល់ទិដ្ឋិត្រង់កណាមិនដល់ថាខុសបើចង់ថាមិច្ឆាទិដ្ឋិមិនខុសហើយក៏សម្មាទិដ្ឋិត្រូវគឺបើសិនថាពេលថាទិដ្ឋិហ្នឹងដាក់ទៅជាក្នុងអកុសលគឺកណាសម្មាទិដ្ឋិមិនថាប្រាំអននឹងកណាទៅកណាណាចោះបងគ្រូគឺបែបបាននេះតែកណាថាទិដ្ឋិដល់ត្រង់កណាមិនទេជួយសម្មាទិដ្ឋិមិនបានណាបើទិដ្ឋិគេយកទៅគេ អានេះឥឡូវចូលប្រែទិដ្ឋិសិន ឥឡូវការយល់ ការយល់ ណាមិនយល់ទេ អមគេថាខំគេថាខំ អើការយល់ ប្រែទិដ្ឋិសិន ការយល់អ ណា បើតាមមកទៅយល់អមកមកថាទៅយល់អការមកជួយក្រៅហ្នឹងមកជួយក្រៅមិនមែនថាគាត់ទៅយល់ថាមកអកុសលណាមិនតាន់យក ការយល់ ទេកម្មការដឹងការយល់ប៉ុន្តែបើយល់អត់ល្អយល់អត់ទៅទៅហើយខុស អាទិដ្ឋិ ហើយបងថាគាត់ទៅថាក្នុងអកុសលកណាមិនយល់មិនមិនប្រ ហើយទិដ្ឋិមើលសាមពុទ្ធហ្នឹង ហ្នឹងហើយទៅថាសាមយុទ្ធគឺសាមាទិដ្ឋិហ្នឹងអាក្រក់ដែរអឺមែនចូលចូលគេថាគេថាបើទៅយល់បានណាកាលណាបើណាកណាបើសម្បត្តិបញ្ចុះក្រោយល្អបើល្អបញ្ចុះក្រោយអាក្រក់បើក្រក់ហ្នឹង ហ្នឹងហើយ នេះបើទិដ្ឋិ ទិដ្ឋិហ្នឹងគឺការយល់ណាបងណាការយល់ កណាកណាយល់ប៉ុន្តែតាមថា យើងប្រកែកដែរក៏ប៉ុន្តែបើសិនតែយើងប្រែអត់ទេ បាទជាឡើយនេះតាមតាមខតាមតាម តាមណាគេបញ្យល់ជាងណាគេតាមមិនតាមខទេកាលណាមិនឆាទឹកថៃខអានោះវាយើងយល់ខប៉ុន្តែយើងយល់ មក ដូចជា នេះមិនតឡើង វិឆាសមានោះវាខុសគ្នាដូចជាវិឆានេះវិឆាកាយនេះប្រៃតានេះយកខុសហ្នឹង ហើយតាមតែធ្វើវា វិ ឲ្យ ឆា នឹងតាម វិឆាទីមោវិឆាអាជីវៈវិឆា ប្រាជ្ញាប្រាជ្ញាប្រាជ្ញា មួយយកតាមយកទៅគេឲ្យយើងបំណងយើងយកត្រាំ បើស្រាជាអរិយទិដ្ឋិមច្ឆាទិដ្ឋិតែមិនបើបញ្ញនេះបើពុកដែរតែបញ្ញស្រា តែយល់យល់ផងមិនឆា អត់ទេអានេះវាមិនទេទេទិដ្ឋិនៅក្នុងនេះការយល់យល់ឃើញណា មិនយល់មិនយល់ឃើញមិនយល់មិនយល់យកឃើញ យល់ទេបើសិនជាទៅបាន បើសិនតែយល់ឲ្យមិនឃើញជុំក្រោយត្រាំទៅតាមជុំទុកសម្រាប់ជុំក្រោយគឺបានតែយកខុសឃើញតែយកខុសវាមានទឹកចិត្តក៏ប្រយុទ្ធទៀត នោះបើចិត្តយើងយក យកឃើញយកត្រាំយកឃើញយកឃើញទឹកចិត្ត ផងយើង មិនយកឃើញសមាធិបើយកឃើញក្រៅសមាធិ នេះក៏ចាប់ យក យក យកខ្លាំងពិតប្រាកដយក អាហ្នឹងការយល់ទេបងអាហ្នឹងគាត់ថាការយល់ នេះបើ កាលណាដល់ស្រាបើតែយល់ទៅខាង ហើយស្រាបានណាបាន ចា យកក្រៅទៅខាង មិនមិនមិនអត់ណា តាសួរមួយខ្ញុំមិនស្លាប់ ឡាមក តែ ដល់ អត់ ស្រា ណា ហើយ ទីទីទីអានេះ ដល់ស្រាគាត់តែមកនេះតាមខនេះខ តែយើងនេះថាឯក្នុងក្នុងដល់វិញតែចាក់រួចដល់ពីក្នុងមេរៀនទៅមេរៀននេះអកុសល បាទ អកុសល12យើងកែតជាសាមយុទ្ធឬមួយពុទ្ធយុទ្ធណាសាមយុទ្ធពុទ្ធយុទ្ធអានេះគេដឹងថាគេបែងចេញផ្សាយក៏ប៉ុន្តែគេថាក្នុងចិត្តដែលកើតឡើងឲ្យមិនមានការប្រកួតនោះមិនបាច់ណារត់មកពីខ្លួនឯងនឹកឃើញខ្លួនឯងមែនទេណាឃើញឯងខ្លួនឯងប៉ុន្តែពងលើទៅតែក៏ប៉ុន្តែមានចិត្តនេះលោកដាក់ខាងក្រោយវងកញ្ចក់ហ្នឹងបានន័យថាបើយល់ប៉ុន្តែមិនបាច់អានពីទៅយល់កាយយល់ឃើញខុសបានន័យថាក្នុងហ្នឹងយើងយល់ឃើញខុសទៅជាអកុសលចិត្ត12នេះមានកម្មអកុសល12នេះក្នុងទិដ្ឋិនេះទៅក្នុងប្រកបដោយទិដ្ឋិទិដ្ឋិកាយយល់ប៉ុន្តែបើឯងយល់គឺថាយល់យល់អត់ខុសតែថាឯងយល់ឃើញខុសនេះតាំងតែកើតហើយតាំងតែស្លាប់ហើយមិនកើតទៀតស្លាប់តែកើតហើយកើតទៀតបានន័យថាក្នុងអកុសល12គេយល់មកនេះនេះសូមនិយាយតានេះបើសិនជាតាតាយល់មិនចាខ្ញុំទៀនមិនដឹងថាក៏ប៉ុន្តែនេះបើក្នុងចំណោមអកុសល12ឬតែទៅពីមហាកុសលប្រមាណដែរពីព្រោះនេះយកតែថាស្តាត់ស្លាប់ហើយមិនកើតស្លាប់ហើយក៏កើតក្នុងកុសល2ទៅខុសទាំងអស់ លោកគ្រូនិយាយហ្នឹងវាក្នុងអកុសលក៏ខុសដែរ តែខ្ញុំសួរអកុសល2សួរអកុសលមួយទេហើយដល់បងណាគឺ អកុសលខុសប៉ុន្តែពេលទៅថាទឹកទេមួយម៉ាត់ហ្នឹងថាខុសទេ ខ្ញុំបានតែខ្ញុំយល់ខ្ញុំជីវាព្រោះក្នុងអពុកញ្ចក់នេះ បើថាគាត់ទឹកទេនឹងយល់មកចុះសាមញ្ញទឹកទេ អត់ខ្ញុំយល់ទេណាតាតានេះខ្ញុំយល់ពីព្រោះខ្ញុំសួរមិនសួរមហាកុសលទេខ្ញុំសួរនៅអកុសលចិត្តដែរក្នុងអកុសលចិត្ត12ដែរហើយក្នុងអកុសល12គេថាចិត្តដែលប្រងើយគាត់តើយើងទៅទៅកុំប៉ុន្តែហើយបានថាកាយយល់ទៅខុសបានន័យថាក្នុងក្នុងអកុសល2នេះចិត្តដែលអ្នកណាមួយឃើញថាសត្វកើតទេស្លាប់ទៀតក៏ខុសសត្វទៅកើតហើយមិនកើតទៀតក៏ខុសបានន័យថាអកុសល2នេះបាទហើយបើសិនជានៅក្នុងអរិយពុទ្ធនៅក្នុងចិត្តមិនអរិយឬតាមអរិយយើងនិយាយពីព្រមក្នុងសម័យអរិយនេះក្នុងអកុសល2នេះ យ៉ាងน้อยបើយើងនិយាយចូលក្នុងអកុសល12នោះខុសហើយប៉ុន្តែពេលគេយល់ទៅគាត់ទឹកទេមួយទេខ្ញុំខ្ញុំវិញនេះអកុសលទឹកទេមួយខ្ញុំចោលអកុសលមិនចោលទេណាទឹកទេមួយគាត់ថាទឹកទេមួយម៉ាត់មិនដឹងថាមិនដឹងថាល្អមិនគាត់តែយកទេបើយកទៅខុសខុសហើយយកទៅណាល្អក៏ល្អនេះអានេះគេយកទៅទឹកទេមួយទេបើយកក្នុងអកុសលគឺខុស 12អា10ថ្ងៃទេប៉ុន្តែសួរតែតិចមែនបាទនេះពេលណា ចិត្តជាបង្លើហើយខ្ញុំមិនតែយើងបើនិយាយនិយាយថាចិត្តជាបង្លើបង្លើគឺហាក់មិនបានដាក់ទៅការយកទៅយើងថាចិត្តជាបង្លើទេការយកណាទេអាចជាអាជាដាក់ពណ៌ពីខុសណាទេហាក់មិនក៏ដាក់ទៅជាការយកទៅខុសពីព្រោះចិត្តមិនទៀតដល់តែជាប្រកបអត់តទេហើយយើងគេមើលយើងប្រភេទយកប្រការពីព្រោះហើយចិត្តជាបង្លើបង្លើបាននេះជាកណាខ្ញុំមិនទៀតទៅខាងឆ្វេងចំទៅខាងតាមទៅខ្ញុំនៅអាយតាមណាក៏ខ្ញុំនៅពីកណាហើយគេថាខ្ញុំថាទៅខាងឆ្វេងបាទ ត្រីកណាត្រីកប៉ុន្តែមិនត្រូវខ្លួនឯងថាពីដៃទៅសមនោះទេត្រីកត្រីកមិន ឡងហើយណៅឡងហើយណៅឡងហើយណៅឡើយឈប់ហើយណៅកាត់សេចក្តីឲ្យឥឡូវយើងនៅក្នុងទីនេះលោកសិក្សានិយាយពីទិដ្ឋិក៏ទិដ្ឋិអីចឹងទិដ្ឋិដែលនៅក្នុងក្រុមអកុសលតែក្នុងអកុសលគឺការយល់ឃើញឃើញខុសការយល់ឃើញខុសសេចក្តីយល់ឃើញខុសអីចឹងយល់ឃើញខុសឃើញអីយើងសិក្សាអំពីទិដ្ឋិតែសត្វនឹងមិនទៀងសត្វនឹងសូន្យធ្វើជាងមិនបានមិនចឹងហើយចឹងវាកើតនៅក្នុងក្រុមពួកអកុសលហើយចឹងវាក្រុមនោះអកុសលលោកបានសង្ខេបថាជាអីគេសសតទិដ្ឋិនិងអូតអេអូចឆេតទិដ្ឋិបើវាចូលនៅក្នុងក្រុមហ្នឹងវាក្រុមជាអកុសលណាអានេះលោកដាក់សង្ខេបប៉ុន្តែយើងរៀនសង្ខេបទៅបែរជាទៅសួរអានោះឡើងវិញមានន័យថាអមេរៀនមុនយើងមិនចាំត្រូវហ៎ហើយគ្រូគុំសមិទ្ធណាការទិដ្ឋិនោះគឺការយល់ឃើញការយល់ឃើញយល់ឃើញនេះមិនតាមអាក្រក់ទេណាវើការយល់ឃើញទិដ្ឋិហ្នឹងក៏ប៉ុន្តែវានៅក្នុងក្រុមអកុសលហើយចឹងវាជាការយល់ឃើញខុសបើការបើយល់ឃើញកុសលវាល្អបើយល់ឃើញអកុសលវាអាក្រក់តែបើប្រមាណដល់ទៅពីវាហ្នឹងបាទអានេះវាការយល់ឃើញហើយចឹងវានៅក្នុងក្រុមពួកអកុសលកុសលវាអកុសលហើយបាទហើយវានៅក្នុងជាសសតទិដ្ឋិនិងអរិឆេតទិដ្ឋិវានៅក្នុងក្រុមអកុសលណាអាឡៅយល់ហើយជឹងត្រង់យ៉ាងនេះយល់ណៅការយល់ឃើញទិដ្ឋិតែមួយម៉ាត់គឺការយល់ឃើញខុសប៉ុន្តែនឹងវានៅក្នុងក្រុមអកុសលហើយជឹងវាឃើញខុសបងអើយងើយមែនប៉ុន្តែអារឿងតែយល់ឃើញខុសមកតើមកក្រៅនេះបានមកតើមកក្រៅទេវានៅក្នុងពួកក្រុម2សត្តតទិដ្ឋិអូឆេតទិដ្ឋិអូឆតទិដ្ឋិអកិរិយាទិដ្ឋិនិងអហេតុកទិដ្ឋិហើយនិងណដ្ឋិកទិដ្ឋិអរណាវានៅក្នុងក្រុមយល់ឃើញខុស ណាក្រុមនេះក៏ខុសជាងណាបើណាបើសិនវាមិននៅក្នុងក្រុមនេះក៏មានទិដ្ឋិវាកណាចង់យកន័យថាទិដ្ឋិមួយមិនចូលក្រុមនេះទេណាបើយើងជាងគ្រូ ពាក្យថាទិដ្ឋិមួយនឹងគឺការយល់ឃើញ ណាកាន់តែតែមិន ខុសប៉ុន្តែវាចូលនៅក្នុងដេកញោមសួរណាវានៅក្នុងដេកញោមញោមសំណួរញោមគុណសួរណាហេតុអីគេដាក់នៅខាងក្រោយមិនការយល់ឃើញខុសអីចឹងមានន័យថាហេតុអីហេតុវានៅក្នុងអកុសលនឹងឯងហេតុតែប៉ុណ្្នឹងឯងមានហេតុអី ប៉ុន្តែទៅពេលថាទិដ្ឋិមួយមិនយើងនឹងចោលអកុសល យល់ទេញោមយល់ទេវាហេតុទៀតអកុសលនឹងឯងបានគឺគឺខុស តែហេតុអកុសលបើអាក្រក់ហើយ បានណាបានណាខ្លៃហើយងាយយល់ទៀតចាំតែប៉ុណ្្នឹងទៅ ពីព្រោះในในក្នុងในអូនមេរៀនគេថាចិត្តទី6 6ប៉ុន្តែប្រកបដោយថេអាថេបានគេដាក់ในណាលោកជាប់ពីណាថាកាយដល់ឃើញខុសបាននៃគេសំណាថាទឹកថេហ្នឹងគឺកាយដល់ឃើញខុសនេះ ហ្នឹងហើយ បានក្នុងមហាកុសលអកុសលមហាក្នុងលោកទេអកុសលអកុសលចិត្ត12ពីព្រោះថាប្រកបដោយទឹកថេហើយគឺគេដាក់គឺបញ្ចប់កាយដល់ឃើញខុសបានទឹកថេហ្នឹងដល់ឃើញខុសណាកុសលចិត្តអាអាអាឃើញខុសនេះទឹកថេយើងដល់ឃើញខុសហើយបានដល់អកុសលចិត្ត12នេះពីព្រោះបញ្ចប់គេយើង មិនទេទោះបីគេមិនដាក់វុំក៏ចោក៏ដោយក៏យើងត្រូវដឹងថាវានៅក្នុងក្រុមអកុសលយល់យល់ទេញោមយល់ទេតាមមកហើយអឺចិត្តដល់មកអាដល់ម៉ោងល្មមណាអើបកែតែកណាដល់ម៉ោង ព្រោះមក ហួសមកហើយបើប៉ុណ្ណឹងចុះបាទណាទុក្ខបតាចនេទុក្ខាបយាបានតាចនភ័យសោកម្មចនេសោកាហន្តសាពេពិបាណៃណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាងទៅតែដល់ហើយនៅភ័យសូមឲ្យជាសន្នបានភ័យទៅតែដល់ហើយនៅសូមឲ្យជាសន្នបានសេចក្តីសោកទៅហងអ៊ីទាំងវញាតៃណាំហន្តោហន្តោញាដល់ញាតទាំងឡាយសូមញាតទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសូមចូលសូមអនុ